ុំទុកខ្លួនទៅផៅទៅអង្គយកមកថាជោគមានជ័យសេរីសុខាទេវតាទឹះទាំង8ចោះមកមេត្រី3បងសាដល់គូស្វាមីភរិយានេះណាឲ្យបានសុខាមង្គលសួស្តីទៀតដៃទាំងអស់ទៀតបាទឥឡូវនេះកូនប្រុសកូនស្រីទាំងពីរប្រាណបានពលុតទៀនពលាជ័យមង្គលការរបស់ខ្លួនហើយដល់ពេលដែលត្រូវទទួលពាក្យផ្ដាំផ្ញើតែមុននឹងផ្ដាំផ្ញើខ្ញុំសូមអនុញ្ញាតអំពីលោកឪពុកលោកម្ដាយទាំងសងខាងតាខ្ញុំអាចផ្ដាំផ្ញើបានទេទៀតបាទបើបានសូមស្ងាត់មកបន្តិចទេណាបាទក្មេងៗអីចឹងដែរស្ងាត់បន្តិចទេណាបាទព្រោះមិនយូរទេបន្តិចទេបាទយើងទាំងអស់គ្នាដឹងហើយថាក្នុងលោកនេះគ្មានអ្នកណាម្នាក់មានលុយអាចទិញនៅអតីតកាលបានឡើយចំណែកវ័យកំមុំកំឡោះរបស់អ្នកទាំងពីរក៏នឹងកន្លងផុតទៅវ័យមានគូសកលក៏ចូលមកដល់តែអ្វីដែលត្រូវចាំនោះគឺទានពលាមង្គលការនេះតម្រូវឲ្យកូនស្រីរក្សាទុកឲ្យបានល្អដើម្បីអ្វីដើម្បីអុជបំភ្លឺឲ្យកូនអ្នកបានឃើញ
ព្រោះថាបើកូនណាបានឃើញពន្លឺភ្លើងទៀនពលាមង្គលការរបស់មាតាបិតាខ្លួនហើយកូននោះនឹងមានដៃជះបារមីរិស័យខ្ពស់ជាជាពំខានចំណែកអង្គនេះក៏មានឈ្មោះថាអង្គជ័យដែរចាស់បុរាណមកលោកជឿណាស់ថាបើកូនប្រុសស្រីបានហូបបាយឬបបរអង្គជ័យនេះក្រោយអាពាហ៍ពិពាហ៍3ថ្ងៃនឹងមានជ័យជំនះឈ្នះអស់មារសត្រូវគ្រប់ទិសទីមិនងាយនរណាធ្វើអំពើអំពន់ឬកាច់កងអ្នកទាំងពីរបានឡើយចំណែកផ្កាស្លានោះចំណែកលុយអំបញ្ញមិញនេះក៏មានឈ្មោះថាលុយជ័យដែរតម្រូវឲ្យអ្នកទាំងពីរចាយកុំឲ្យអស់ចាយកុំឲ្យអស់យ៉ាងណាណោបើអ្នកទិញដីមួយកន្លែងតម្លៃ $10,000ត្រូវយកលុយជ័យនេះ $10ដាក់បញ្ចូលទៅក្នុង10,000នោះ $10คลายទៅជា10,000ចុះ10,000คลายទៅជាប្រមាណនោះចាស់ទុំជឿថាអ្នកនឹងคลายទៅជាអ្នកមានស្រុកស្រំមិនងាយស្រយុតឡើយចំណែកផ្កាស្លានោះមិនត្រូវបានបាយនៅពេលនេះទេគឺតម្រូវឲ្យធ្វើចង្ហាន់មួយស្រាក់ទៅវត្តរួចហើយនិមន្តព្រះសង្ឃបាយផ្កាស្លាប្រោះព្រំឲ្យយើងឲ្យអាចារ្យនៅវត្តកាត់ចំណងដៃនេះហើយឧទ្ទិសកុសលជូនដល់បព្វការីជនទាំងឡាយតូនតារបស់យើងនេះជាតម្លៃថ្លៃទឹកដោះម្ដាយយើងទាំងសងខាងហើយចាស់តែងផ្ដាំឲ្យកូនស្រីឲ្យរករៀនយកច្បាប់ស្រីឲ្យកោតខ្លាចប្តីគុំម្ដែងក្រឡាធ្វើវត្តប្រណិប័តសោតណាឲ្យនាងរក្សាភ្នក់ភ្លើងទាំង3ភ្លើងមួយចូលនាងរក្សាគឺគុណមាតាបិតាស្ងួនក្រងយើងដឹងហើយថាបើចង់បានអាយុយឺនយូរទៅណាមកណាទេវតាតាមថែរក្សាយើងគ្រប់ជំហានគ្រប់ពេលគ្រប់វេលានោះលុះត្រាណាតែយើងដឹងគុណម៉ែឪមិនចឹងអាយដំទេណាបាទឥឡូវនេះម៉ែឪលែងមានមុនលែងមានមួយដូចមុនហើយគឺមានមាតាបិតា2គឺម៉ាក់ប៉ាបកើតនិងម៉ាក់ប៉ាក្មេកត្រូវស្រឡាញ់លោកទាំងសងខាងឲ្យស្មើគ្នាបើមានលុយជួយម៉ាក់ប៉ាបកើត$100ត្រូវឆ្លៀតជួយម៉ាក់ប៉ាក្មេក$100ប៉ុន្តែបើសិនណាជាចិត្តល្អនឹងអាណិតចង់ជួយអាចារ្យផ្ញើតាមសំអាងការវិញនឹងទៅក៏បានដែរទៀតបាទសូមជូនពរជូនជ័យបវរមហាអស្ចារ្យដល់កូនប្រុសកូនស្រីទាំងពីរនេះណាដល់ឯកឧត្តមលោកជំទាវអិសរាធិបតីនិងភ្ញៀវកិត្តិយសប្រុសស្រីទាំងអស់គ្នានេះណាឲ្យបានសុខខាតរៀនតយងជ័យយងសុហងសកងពិធីមង្គលការកូនប្រុសស្រីទាំងពីរបានប្រព្រឹត្តទៅពិតជាមានសេរីសួស្តីដូចសេចក្តីប្រាថ្នាមែនអងតើបានអ្វីជាបន្តផ្ទះដៃតកគ្រាបាទ